ចាសសូមលំអរកាយគោរពនិងសូមជម្រាបសួរលោកមន្ត្រីនៃកញ្ញាប្រិមត្តទស្សនិកជនដែលកំពុងតែទស្សនាសូមស្វាគមន៍កិច្ចសម្ភារធារាវិយុធីសូដែលជានិច្ចកាលយើងតែងតែជួបគ្នាជារៀងរាល់ចាំរហូតដល់ថ្ងៃសុក្រចាហើយក្នុងនោះផងដែរក៏តែងតែពំនាំយកទៅអ្វីដែលថ្មីប្លែកតទៅទៅនឹងអត្តបទក៏ដូចជាប្រធានបទគេថារសាសម្រាប់ជូនដល់លោកអ្នកថ្ងៃនេះពិសេសមែនទែនតែម្ដងដោយសារតែយើងបានមកជួបជាមួយនឹងវត្តមានចាតារាកិត្តិយសរបស់យើងមួយរូបដ៏ស្រស់ស្អាតឥឡូវនេះដើម្បីកុំឲ្យប្រិមត្តទស្សនិកជនទន្ទឹងរង់ចាំក៏ដូចជាចង់ដឹងថាតើជាអ្នកណាយើងមកជួបជាមួយនឹងគាត់តែម្ដងជម្រាបសួរចាជម្រាបសួរបងចាបងអូនស្រីសាងលីសុខសប្បាយទេសុខសប្បាយបងចាបងសុខសប្បាយទេចាបងសុខសប្បាយជាធម្មតាមិនថាឃើញអូនមកលើកនេះគឺមានអារម្មណ៍មួយថាស្អាតមែនទែនតែម្ដងណាចាចាហើយជាពិសេសរួយបរិយងវិញគេហៅថាគឺជារឿងដែលមនុស្សស្រីកំពុងតែចំណែនជុំវិញពិភពលោកតែម្ដងមិនមែនតែស្រុកខ្មែរទេគេហៅរៀងគូលចាមានតាគៀមានចង្កេះមានដងខ្លួនមានគូតអូស្អាតតែចានិយាយចាំទៅបងដឹងថាតាមពិតទៅអូនគឺជាមនុស្សស្រីម្នាក់ដែលចូលចិត្តក្នុងការថែរក្សាសម្រាប់តាក់ទងទៅនឹងការហាត់ប្រាណមែនទេចាបងចាចាអាចចែករំលែកខ្លះបានទេហាត់ប្រាណហ្នឹងយើងត្រូវហាត់ក្នុងរយៈពេលប្រហែលម៉ោងក្នុងមួយថ្ងៃឬក៏អីដែរដើម្បីឲ្យបានរាងស្អាតដូចអូនអញ្ចឹងចានិយាយទៅថាហាត់ប្រាណហ្នឹងយើងត្រូវថាបើសិនជាយើងមានពេលឆ្លៀតមួយម៉ោងទៅមួយម៉ោងកន្លះដើម្បីថែខ្លួនឯងអញ្ចឹងបើអ្នកខ្លះគាត់ទៅគាត់លើកលំដៃតិចតិចឯនោះគាត់ដើម្បីសុខភាពទេតែបើសិនជាយើងចង់បានអ្វីមួយយើង focus ថាឥឡូវយើងចង់បានតាគៀអញ្ចឹងយើងត្រូវហាត់យកតាគៀហើយយើងត្រូវយកដើមដៃយើងហាត់យកដើមដៃយើងត្រូវដឹងថាខ្លួនឯងនឹងចង់បានអីបើសិនជាយើងគាត់ថាចង់បានធ្វើតែចង់បានទេអត់ងាយទេតើយើងជីយាមជីយាមខ្លាំងមែនតើគីឡូយើងមិនមែនថាយើងដាក់2គីឡូកន្លះយើងនៅតែ2គីឡូកន្លះអត់ទេយើងត្រូវឡើងរហូតហើយបើយើងចង់បានតាគៀលឿនមែនតើខ្ញុំចៃម្លែកជូនយើងដើរក្តាមដើរក្តាមចាយើងគួយងើបហ្នឹងតែយើងដើរវិញហើយយើងដាក់ខ្សែហើយបើយើងអាចបានយើងដាក់គីឡូទៅជើងយើងដើរទៀតនឹងធានាថាបានតាគៀនឹងមកហើយចាអញ្ចឹងបានគេនិយាយថាភាពស្អាតស្អាតមិនមែនបានមកដោយភាពងាយស្រួលទេគឺសិតតែប្រឹងប្រែងហើយក៏ដូចជាគេហៅថាខំផងថែមែនតែម្ដងណាចាអរគុណណាស់អញ្ចឹងឥឡូវថ្ងៃនេះក៏បានជួបជាមួយនឹងបងអូនស្រីគឺយើងមកជួបគ្នានៅក្នុងកម្មវិធីសម្រាប់ហើយអ្វីដែលពិសេសនោះគឺលោកស្រីនាយិកាកំពុងតែត្រៀមខ្លួនរួចរាល់ហើយដើម្បីធ្វើការផ្តល់ជូននៅអ្វីល្អល្អជូនដល់បងអូនស្រីក៏ដូចជាប្រិមត្តទស្សនិកជនដែលកំពុងតែទស្សនាផងដែរអញ្ចឹងនេះយើងជួបជាមួយនឹងវត្តមានរបស់លោកស្រីនាយិកាបន្តតែម្ដងចាជម្រាបសួរលោកស្រីជម្រាបសួរសុខសប្បាយស្រីចាសុខសប្បាយអូអត់តែសាអូចាអរគុណ저제가좋아하는스킨색이거든요저는스킨색굉장히좋아하는데스킨색같은경우에는굉장히여성스럽게보이는스타일이라특히좋은거같아요그다음보라이터가살랑포화사이대봉뻬자뻬이뻬아우는그빈째타ចុងបញ្ជាក់ថាស្ត្រីចាញ់ថាស្ត្រីគឺចូលចិត្តពាក់ពណ៌នឹងចាមែនតែនហើយបើទៅរៀងសន្ទន់ស្អាតចាអញ្ចឹងលោកស្រីចិត្តដូចនឹងខ្ញុំហីពីព្រោះអីនឹងខ្ញុំចូលចិត្តពណ៌សពណ៌សាច់អូបើសិនជាលាបកញ្ចក់ក៏លាបតែពណ៌សាច់ដែរតែវាថាមើលទៅវាឃើញសកុតសកុំទុនភ្លន់គួរឲ្យស្រឡាញ់ប៉ុន្តែចិត្តក៏អត់អញ្ចឹងសោះចូលចិត្តពណ៌អញ្ចឹងអញ្ចឹងតែចិត្តចេញមកវានឹងនិយាយច្រើនរៀងកំិចកំៅបន្តិចអ្នកនៅជាមួយមិនសូវអត់សុខទេដូចយ៉ាងណាអាម៉ា아이가내추럴한걸좋아하기때문에그런색깔을좋아하는것같아요근데저보고뭐저짓뽀는패지뽀저짓어바이렉나탐지탐지짠짠짠짠짠짠ចេះទីទៀតលំត្រូវក៏ប៉ុតធៀបប៉ុនអញ្ចឹងមែនចូលចិត្តធម្មជាតិច្រើននៅទេសតតណាំពេលត្នេអត់សូវនេះថែរក្សាសម្រស់ហើយនឹងដាំដើមឈើដាំផ្កាហើយប្រេងមកទូទស្សនិកជនស្ដាប់ហើយដូចជាមិនគួរឲ្យជឿប៉ុន្តែក៏ប៉ុតគឺអញ្ចឹងមែនសូម្បីតែអ្នកដែលទៅស្គាល់ឃើញនិយាយបិចតោច្រើនអីច្រើនអញ្ចឹងតែតាមប៉ុតគឺជាមនុស្សម្នាក់ដែលចូលចិត្តធម្មជាតិមែនតើត្នេនៅតែជាមួយនឹងធម្មជាតិទេចាអរគុណឡើយយើងងាកចូលមកកម្មវិធីរបស់យើងវិញខ្លាចបងប្អូនអត់ជឿខ្ញុំចាថ្ងៃនេះយើងនិយាយតទៅទៅនឹងសេវាកម្មដែលតម្រូវសម្រាប់អ្នកដែលកំពុងតែមករដូវអញ្ចឹងក្នុងពេលមករដូវបើសិនជាយើងថែទាំស្បែកបានល្អក៏អាចជួយឲ្យស្បែករបស់យើងគឺមានសុខភាពល្អដែរតើសម្រាប់ការថែទាំនេះគួរតែធ្វើអ្វីខ្លះដែរចា여자들은 한 달에 한 번씩 이제 생리를 하는데요. 생리를 시작하기 일주일 전부터 몸도 무겁고 우울하고 스트레스도 받고 피부 상태도 안 좋은데 그때는 급격하게 혈액이 몸 안으로 배출되기 때문에 몸 자궁도 약해지면 열도 많이 생길 때가 많이 있습니다. 생리 기간 중에 여드름이 올라오시는 분도 많이 계시고 피부 온도도 좀 올라가는 그런 현상도 일어나는데요. TRA에서는 알로에로 피부 속 열을 좀 내려주면서 크라이어로 열을 좀 더 빨리 제거할 수 있게 도와주기 때문에 여러분들 집
집에서 관리하실 수도 있고요. 아니면 저희 티아라 오셔서 생리 중에 피부 관리 하시는 것도 좋은 방법입니다. ก็ถ้าเออจมปูบอกว่าสุดท้ายคือมวยเรียงรอกให้ก็เฟอร์มีการหมดวัดดังดองของแดนจังเออเปย์ได้ก็เออมุ่งหนึ่งหมดดังมาสัปดาห์เอ็มเนี่ยเราหนักครูนก็เรียงทุนครูนให้มุ่งเตี้ยคือเราทำเรียงสเตรย์หรือก็เราทำอัศละครูนให้ให้ทำไมจะไป บอกกดกับจับดามเรียงสะอาดได้โดยชาตาเปย์ได้ยึงเปย์ได้ยึงหมดดื้อคือเชียมยึงคือมีการจังจานจังทั่วไอสบนบอกยึงจับดามข้าวได้เปย์สบนยึงข้าวตื้อทั่วไอใบทำบุกบอกยึงคือหลังกับหอมหรือก็หลังกับดาวเซ็งเซ็งของได้จังเออขนมเปย์นึงได้บางคนเนี่ยกดกับปุ่มหมดดื้อคือทำเมียนทานเพียมจังเนี่ยนะหลังดาวมุนเตียดเพื่อจะตัดไร เป็นแต่สู้กดเพื่อจะทำจิตหมดดื้อหรือกับปุ่มไม้กับหลังมุนในใจคือซึ่งนำโรยเพื่อโรยแต่ดองให้เป็นแต่ครองกระทานเพียบนึงคือลูกชายกดจังไอ้บางปนแต่กดไอ้เพื่อการแทนตมแบบเตี้ยคือก่อนแต่เชียวเชื่อผลิตภัณฑ์ในครองเชื่อผลิตภัณฑ์มีชิมูทาลุยจ้าคือซัมปีปฏิเกิดคือเปิลมาโรยเพื่อโรยแต่ดองผลิตภัณฑ์นั่งเป็นแต่ยึงเลี่ยมในเลือดสบายบางยึงเต้ผลิตภัณฑ์วิจุยสรุปกับดาวจังยึงไอโยเจียบเพื่อมาเส้นไกลเรียงติเจนึง ยังไอ้เพื่อการอุดเปิดไปเลยสบายบางยึงเต้คือช่วยประจอกระดาให้ช่วยสบายยึงตังให้สกปรกเราตัวใบแต่ยึงหมดแล้วก็ยึงอ่อนมีปัญหาสบายของนายหรือกับบางคนก็อะไรก็ทั้งปะปะท้ายจังก่อนอันจะมาครองเช่นตัวเทราตัวกับบานได้จ้าจ้าโมเป็นเตี้ยแต่ตอนแต่นั่งเปิดอย่างยึงหมดเลยนั่งมันตรำตะล้างมุนโดยจะบานจะมีจูนเต็มมินลางกับตัวคอมกับคอมชราเฮิร์นพองได้จังตายังกลัวแต่เป็นวิธีสักอย่างนั้นคุณต้องการถ่ายต่อใบแบบนี้จ้า생리 중에 가장 많이 여드름이 올라오는 경우가 있어요. 이과 주변이 뽀로지가 하나씩 생기시고 올라오시는 분들이 많이 계십니다. 자꾸 손을 대시면 오히려 좀 피지선을 자극해서 더 크게 번질 수가 있으니까 절대 손 대지 마시고 피지선 자극하지 마시고 또 집에서 짜시는 것도 절대 금물입니다. 그때는 저희 티아라에서 권해드리는 오트비 수분과 함께 리도맥스로 피부를 진정시키는 게 가장 좋은 방법입니다. ก็ถ้าเออจะตู้เต้าไปแต่หมดแล้วคือเพจจังสตรายกดมีนการลังกับหอมกับหอมดิฉันเลี้ยงมุนได้พันธุ์แต่เหม็นมุนแบบมีนตึงตัวก่อนท่านดิลังกับหอมดิยังออกกำลังหรือก็หมดแล้วดิลังจังจีบแซคคือเนื้อหมัดลงวงหมดยังแต่ดองไอปีเบกกรอบหรือก็ใบบุ้งกรอบใบตามนึงก็ถ้าเออจะปูไปนั่งคือดุกใส่ก็จังอ่ะแต่จนหรือก็ได้หาบางคนเนี่ยก็ตามนานทศนานึงประชันจีบมีสถานเพียบแบบนั่งกลมเชียร์ยิ่งหนึ่งรุ่นไอเพราะแบบเหม็นจีบประเภทมุนเตะจ้าจังเออยังไอต
ាមចង់បំបត្តិអាចជាផលិតផលដែលនៅក្នុងចិត្តវិទ្យាមានឈ្មោះថា Otobis Cream ហើយនឹង Rito Mixer ចាផលិតផលពីមុខនឹងបើសិនជាគាត់លាបទៅអានឹងវាជួយក្រាបបានលឿនគាត់ថាព្យាយាមកុំញិចក្នុងអាឋានភាពក្រហមនឹងឲ្យយើងញិចវាអាចឡើងកន្ទួលឬក៏ស្នាមយូរឬក៏អាចបង្កើតជាមុនផងដែរចាចំណងពេលដែលយើងមកដល់ហ្នឹងយើងចង់កម្ចាត់កោសិកាចាស់ចាស់ក្នុងពេលយើងមកដល់ហ្នឹងយើងត្រូវធ្វើមិនទៅ생리중에는굉장히신진대사가원활하지않기때문에얼굴에각질이쌓이기가쉬운데요생리기간좀굉장히피부가민감하기때문에조심해서각질제거를하시는게좋습니다각질제거하실때빡빡문지르지마시고롤링하듯이부드럽게마사지를해주시는게좋은데요저티아라에서는민감한피부를위해서는고마즙필링으로생리기간중에도각질관리할수있고요평상시에도꾸준하게각질관리를할수있게편안하게저희가판매를하고있습니다ក៏ថាចំពោះបងប្អូនដែលគាត់កំពុងមកដើរអញ្ចឹងការចលនាជាតិរបស់គាត់ក៏ដំណើរក៏បានស្រួលដែរអញ្ចឹងធ្វើឲ្យកោសិកាចាស់វាចាប់ដើមឡើងច្រើនខុសពីពេលធម្មតាអញ្ចឹងធ្វើឲ្យស្បែករបស់យើងមើលទៅរាងស្អាតឬក៏វាមានសសល់វាឡើងកំណត់នៅស្បែករបស់យើងអញ្ចឹងយើងគួរធ្វើការជំរុញកោសិកាចាស់ចេញលក្ខណៈថាផលិតផលជំរុញកោសិកាចាស់ហ្នឹងគឺវាអត់មានជាតិកាត់នោះទេគាត់ថាវាជួយគាត់ថាជួយដោះក្អែនិងធូលីដីចេញនិងកោសិកាចាស់ចេញធម្មតាហើយចំពោះផលិតផលដែលស្រីគាត់ចង់ឲ្យបងប្អូនប្រើគឺមានឈ្មោះថា Komachi Feeling ចាពេលផលិតផលហ្នឹងពេលដែលយើងលាបនៅលើផ្ទៃមុខហើយគឺយើងទុកត្រឹមតែ2 3នាទីឬក៏5នាទីឲ្យរាងស្ងួតហើយយើងមិនមែនឆ្លីខ្លាំងនោះទេគឺយើងឆ្លីរាង1 1 1ទៅគឺអាធូលីដីវាចាប់ដើមចេញតិចតិចហើយនឹងកោសិកាចាស់ចេញទៅគឺស្បែកយើងភ្លឺហើយមានសំណើមផងដែរហើយពេលដែលយើងមករដូវក៏យើងអាចធ្វើការជំរុញកោសិកាចាស់នឹងបានឬក៏ថ្ងៃធម្មតាក៏បានដែរគាត់ថាយើងមើលតាមស្បែកមុខរបស់យើងថាកម្រិតនៃការប្រើអញ្ចឹងអាចមកទឹកម្ដងឬក៏ពីម្ដងហ្នឹងមើលតាមជាស្ដាយហើយរុកសៃគាត់ណែនាំជូនបន្ថែមទៀតពេលដែលអតិជនគាត់អញ្ជើញមកផងដែរចាចាអញ្ចឹងគុណណាស់តែមុននឹងធ្វើអ្វីមួយចាគាត់តែអញ្ជើញមកមជ្ឈមណ្ឌលធារាសិនដើម្បីទទួលការប្រឹក្សាជាមួយលោកស្រីណាពីព្រោះថាកុំឲ្យថាពេលដែលយើងមានបញ្ហាហើយយើងជ្រើសរើសថ្នាំយកទៅលាបទៅវាអត់ត្រូវចំនឹងចំណុចចាអរគុណអញ្ចឹងខ្ញុំចង់ដឹងផងដែរថាសុភនារីរបស់យើងក្រោយពេលដែលយើងមានរដូវអញ្ចឹងច្រើនតែនៅក្នុងរង្វង់ភ្នែករបស់យើងនឹងខ្មៅ
Chân chân đang tha ta, dân cô tầm mình bị thi xa bạp nát là không ca tha to bạp nữa chả. Xem như kỳ gắn chung nghe, 이상하게 얼굴이 이렇게 칙칙해 보이면서 거뭇듯 삑삑한 그런 느낌이 좀 들 때가 많은데요. 아마도 혈액순환이 원활하지 않아서 눈가에 다크서클이 생기기 때문에 안색이 좀 좋아 보이지 않는 경우가 많이 있습니다. 다크서클이 더 심해지기 전에 눈가 관리를 좀 하시는 게 좋은데요. 눈가 혈액순환을 도와줄 수 있는 류치원 제품으로 저희가 판매를 하고 있습니다. 류치원 제품은 이제 세럼을, 링거를 무서워하시는 분들을 위해서 제품으로 만든 건데요. 눈가 화이트닝이라든지 아니면 재생에 굉장히 많은 도움을 주고 있습니다. Cái thứ hai nó phải là dương mà đỡ đi được xe cơ bản chẳng được chẳng cứ chiêm dương rồi đã sâu hơn chẳng thôi bài dương riêng áp là người ta đây tầm rộng một bài dương chẳng cần kê mơ cả lịch mơ tha ông một mẹ là áp mẹ rừng đi chư để anh chẳng mơ tới hai một viên tiết đại xa ta nó có lòng phải bỏ dương nó bị lăng khám màu cục xong tiết mơ tập tìm bỏ dương cứ sạp bình tại mặt đòn cha chẳng ở trong phố bóng của này quạt bông mò nó chiêm cực rõ sâu với ai bằng đạt ơi đây thà cảnh khám màu nó chập đam lăng từ xa dương đẹp chẳng khuyên cảnh này cho bạn chẳng ở còn ai ប្រើជាផលិតផលដែលមានឈ្មោះថាលូជីវ៉ាន់ក្រីមចាផលិតផលហ្នឹងគឺសម្រាប់បងប្អូនដែលគាត់ចូលចិត្តជួសរោមប៉ុន្តែអ្នកខ្លះគាត់ខ្លាចមិនជុលចាអញ្ចឹងគាត់អាចគេធ្វើជាផលិតផលហ្នឹងឡើងដើម្បីជួយស្បែកយើងភ្លឺយើងអាចលាបនៅលើផ្ទៃមុខទៅគឺបានសុខភាពដូចគ្នាបានតឹងសហើយសំណើមហើយលាបនៅត្រង់វងភ្នែករបស់ខ្មៅហើយយើងលាបពេញផ្ទៃមុខទៅវាជួយស្បែករបស់យើងភ្លឺទៅបីតែយើងមករដូវក៏ដោយចាអូចាអញ្ចឹ
ចាសូមស្វាគមន៍មកកានវគ្គទី2នៃកិច្ចសម្ភាសន៍ធីរ៉ាបយូធីសូនេះខ្ញុំនឹងធ្វើការបន្តសួរនៅសំណួរដែលតាក់ទងទៅនឹងចាការថែរក្សាសម្រាប់របស់យើងក៏ដូចជាការជ្រើសរើសយកនៅសេវាកម្មណាដែលល្អបំផុតតាក់ទងទៅនឹងពេលដែលយើងកំពុងតែមករដូវចាដោយសារតែពេលដែលយើងមករដូវពេលខ្លះទៅសុភមនារីរបស់យើងនឹងគឺធ្វើឲ្យស្បែករបស់យើងស្រអាប់មិនស្អាតហើយថែមទាំងមានការធ្លាក់យាមិនតឹងណែនល្អអញ្ចឹងយើងគួរតែមានសេវាកម្មបែបណាក៏ដូចជាមានវិធីសាស្ត្របែបណានៅក្នុងការថែរក្សាបែបនេះចា생기가 좋게 피부도 늘어지고 화이트닝이나 또 에너지를 줄 수 있고 또 수분도 넣어줄 수 있는 그런 제품을 찾으시는 분들이 좀 많이 계시거든요. 그런 분들을 위해서 저희가 볼륨 톡스를 준비했습니다. 볼륨 톡스는 생리 기간 중에 막 몸도 피곤하고 막 붓고 이렇기 때문에 여러 가지 제품 쓰기 싫어하시는 분들이 칸코너 안에 크림, 에센스, 그다음에 토너가 들어있기 때문에 올인원 제품이라 편안하게 사용할 수 있고요. 화이트닝이라든지 여드름, 그들 기미 주근깨까지 모두 도와주기 때문에 볼륨 톡스 한 가지만으로도 피부에 영양을 듬뿍 넣어줍니다. ជួយស្ទីសម្មិតគាត់ថាចំពោះបងប្អូនគាត់កំពុងមករដូវអញ្ចឹងគាត់ស្បែករបស់គាត់គឺមានការយឺធ្លាក់ឬក៏ស្បែករាងស្អាតរាងខ្មៅឬក៏មើលទៅស្បែកអត់មានពណ៌តែមួយអីផ្សេងផ្សេងចាអញ្ចឹងជាកង្វល់របស់ពួកគាត់ផងដែរអញ្ចឹងបើសិនជាបងប្អូនគាត់ប្រាថ្នាចង់បានក្នុងការថែទាំធ្វើម៉េចឲ្យស្បែកមានភាពព្រឺស្រស់ថ្លាបានចាអាចជាវជាផលិតផលនៅក្នុងជាមធារាដើម្បីធ្វើការថែទាំនៅផ្ទះដោយខ្លួនឯងហើយចំពោះផលិតផលហ្នឹងគឺងាយស្រួលក្នុងការប្រើហើយគឺមានតែមួយប្រភេទទេគឺមានអត្ថប្រយោជន៍ច្រើនហើយចំពោះធាតុផ្សំគឺមានសារធាតុ toner cream essence ហ្នឹងចូលជាមួយគ្នាគេហៅផលិតផលហ្នឹង all in one តែម្ដងហើយដោយសារតែពេលដែលយើងមករដូវគឺយើងមានពេលខ្លះមានការធុញទ្រាំឬក៏មូសម៉ៅអីផ្សេងផ្សេងយើងអស់កម្លាំងខ្លាំងអីអញ្ចឹងយើងអត់ចង់លាបផលិតផលច្រើននោះទេចាចំពោះផលិតផលហ្នឹងគឺបំពេញតម្រូវការរបស់អតិជនតែម្ដងយើងប្រើតែមួយប្រភេទទៅគឺជួយស្បែកយើងសសំណើមជួមអាចអុចខ្មៅអីគឺជួយបានទាំងអស់តែម្ដងបើសិនជាបងប្អូនឯងគាត់ចង់សាកល្បងគឺអាចយកទៅប្រើប្រាស់ទៅគឺអត់ខកបំណងទេចាចាគឺត្រូវតែម្ដងនៃសារសុភមនារីរបស់យើងអ្នកណាក៏ដូចអ្នកណាដែរពេលមករដូវគឺខ្ជិលតែម្ដងចាអញ្ចឹងឯងសំបីតានាងខ្ញុំឯងពេលខ្លះទៅអើយមកធ្វើការវិញដលេក៏អត់ចង់លៀបដែរសារវាហត់នឿយអស់កម្លាំងយើងបានយល់ទាំងអស់ហើយណាចាអញ្ចឹងសម្រាប់បងស្រីមានបន្តនៅសំណួរឯផ្សេងទេចាចុះបើសិនថាមិនដល់ធារ៉ាបើសិនមានអីណែនាំទៅសម្រាប់អតិជនពេលគាត់មករដូវហ្នឹងណា통이심한경우에혈액순환과원활한생리를위해선루바디케어를권해드리고있고요칙칙한피부와생리중에살이좀찌시는분들도좀있거든요이런살이찌는걸예방하시려면신데렐라케어를하시는게좋습니다생리중뭐몸에기운도없고벌목도있고이러시는분들은멀티비타민케어를하시는게좋은데요자기본인에맞게끔케어를하시는게가장좋습니다
ក៏ថាចំពោះសេវាកម្មនៅក្នុងចិត្តមធារាគឺមានច្រើនដើម្បីបំពេញតម្រូវការរបស់អតិថិជនដែលគាត់កំពុងមកទៅផងដែរហើយចំពោះបងប្អូនខ្លះដូចពេលដែលមកដល់ក៏ម្ដងថារៀងឡើងកលោដែរឬក៏ដូចថាឈាមរត់ស្រួលនេះធ្វើគាត់ហើមឬក៏អីផ្សេងៗអញ្ចឹងក៏លោកស្រីគាត់មានជាសេវាកម្មដែលមានឈ្មោះថារូប body care ចាហើយនឹងសេវាកម្មដែលគាត់ដូចថាដើម្បីការពារក្នុងការរៀងឡើងកលោពេលយើងមកដល់ផងដែរឬក៏អាចធ្វើជាសេវាកម្មប្រភេទទៀតដែលមានឈ្មោះថា Cinderella care ចាហើយចំពោះពេលដែលយើងកំពុងមកដល់តែតែយើងមានអស់កម្លាំងលិតលាយដៃជើងអីផ្សេងៗក៏មានជាសេវាកម្មបីទៅថែមទៀតដែលមានឈ្មោះថា Multi Vitamin Care និយាយរួមគឺមានច្រើនមែនតើចាចាំពេលបងប្អូនមកប្រាប់ពីកង្វល់របស់គាត់ហើយចាំលោកសែងគាត់ណែនាំជូនចាចាអញ្ចឹងមិនបាច់ភ័យទេគឺថាមិនថាតែផលិតផលក៏ដូចជាសេវាកម្មផ្សេងៗនោះគឺថាឲ្យទៅថាមកមានកង្វល់អីសួរគឺចេញមកទាំងអស់តែម្ដងចាអរគុណហើយមួយវិញទៀតគឺថានៅពេលដែលយើងមករដូវអញ្ចឹងតាមធម្មតាស្បែករបស់យើងវាតែងតែស្រអាប់ហើយហើយវាមានភាពទន់ខ្សោយចានេះខ្ញុំចង់ដឹងដែរផងដែរថាសម្រាប់ Doctor Tira, the Catipi, Bajan, actually, by the Bajan, Knongkong, Pema, the Ban, Tarita. 왜냐면은 생리주기에는 피부가 굉장히 칙칙하면 수분도 없고 영양도 빠지기 때문에 늙어 보일 수도 있고 어두워 보일 수도 있거든요. 그럴 때 힘을 줄 수 있는 닥터 티아라 시즌 2를 사용하신다면 아마 생리 중에 얼굴이 쌩쌩하고 밝은 그런 얼굴을 만들 수가 있으니까 생리 중 아니라 평상시에도 꾸준하게 사용할 수 있는 닥터 티아라 시즌 2 꼭 한번 사용해 보시기 바랍니다. 저희 티아라에 오시는 분들은 굉장히 조용한 분들이 많이 오세요. 그래서 저희 티아라가 좀 안 보였으면 좋겠다. 페이스북도 좀 관리 안 하고 좀 조용하게 승아승아하게 관리를 했으면 좋겠다고 말씀을 많이 하시기 때문에 저희 프로그램 같은 것도 페이스북에 많이 올리지 않고 또 오셔도 굉장히 조용하게 케어를 하고 있습니다. 저희 티아라에 오시는 분들이 꼭 뭐 높은 사람뿐만 아니라 평범한 사람 또 어렵게 티아라에 돈을 준비해서 오시는 분들 여러 계층이 있으시지만 모두 다 조용하게 케어를 받고 안전한 케어를 원하신다면 저희 티아라에 오셔서 케어를 받으신다면 걱정하지 마시고 또 친구들이나 뭐 다른 분들한테 이렇게 알려지지 않게끔 아주 조용한 케어가 많이 준비되어 있으니까 여러분들 오셔서 케어도 받으시고 또 즐거운 시간도 마련하기 바랍니다. ពេលដែលកំពុងមកដល់គឺយើងដឹងថានិភាពជាស្ដាយហើយគឺស្បែកយើងចាប់ដើមស្អាតឬក៏ស្ងួតគឺអត់សូវមានភាពព្រឺស្រស់ថ្លាអញ្ចឹងចំពោះផលិតផលដល់តេរ៉ាពេលដែលបងប្អូនប្រើប្រាស់ហើយគឺជួយស្បែកយើងស្រស់ស្រាយមកវិញហើយមានទៀតគឺស្បែកភ្លឺហើយរាងតឹងហើយមានសំណើមមកវិញផងដែរអញ្ចឹងចំពោះបងប្អូនគាត់ព្យាយាមថាមិនថាត្រឹមមកដល់ប្រើគឺថ្ងៃយើងប្រើប្រចាំថ្ងៃតែម្ដងចាកុំថាចាំពេលមកដល់ចាំប្រើផលិតផលដល់
ប្រចាំទៅគឺសម្រាប់យើងនៅកណ្ដាលក្មេងវ័យហើយចំពោះស្បែករបស់យើងក៏កាន់តែមានភាពស្អាតស្អំអញ្ចឹងយើងទៅណាមកណាក៏មានភាពជឿជាក់ខ្លួនឯងផងដែរចា៎ហើយមួយទៀតចំពោះបងប្អូនគាត់អញ្ជើញមកក្នុងជំនុំទធារាបងប្អូនថាឆ្ងល់តែជំនុំទធារាហេតុអីក៏គាត់អត់សូវបង្ហាញព័ត៌មានទៅទៅក្នុង Facebook ឬអីបើចំហខ្លាំងដោយសារតែអតិជនដែលគាត់អញ្ជើញមកហ្នឹងគាត់ចូលចិត្តលក្ខណៈរៀងស្ងប់ស្ងាត់ចា៎ពេលដែលអញ្ជើញមកគឺពយល់បោះក្បាច់ឫស្សីគាត់បានណែនាំជូនអតិជនទស្សនជនតាមរយៈការផ្សព្វផ្សាយគឺស្រដៀងគ្នាអញ្ចឹងប៉ុន្តែគាត់ថាពេលដែលគាត់អញ្ជើញមកបានស៊ីជម្រៅជាងនឹងទៀតចា៎ហើយចំពោះអតិជនមិនថាបងប្អូនខ្លះគាត់ថាតាមរយៈការផ្សព្វផ្សាយអញ្ចឹងភ្ញៀវសម្រាប់ភ្ញៀវធំធំហីអត់មានភ្ញៀវតូចទេអត់អត់ទេគឺជាស្ដែងគឺឫស្សីគាត់ទទួលរាក់ទាក់ទាំងអស់គាត់ថាភ្ញៀវធំក៏មានឋានៈកណ្ដាលក៏មានឬក៏ភ្ញៀវខ្លះគាត់ដូចថាគាត់មានបញ្ហាខ្លាំងអញ្ចឹងគាត់ព្យាយាមសំតិចតិចតិចមកធ្វើក៏មានដែរគឺគ្រប់បែបបទទាំងអស់គាត់ថាតាមដូចថាលោកស្រីអតីតរបស់គាត់ឬគាត់អត់គិតប្រកាន់ឋានៈអីទេគាត់ថាហើយគាត់ព្យាយាមណែនាំបុគ្គលិកដែរថាបុគ្គលិកក្នុងឋានៈយ៉ាងណាក៏ដោយគឺត្រូវធ្វើឲ្យដូចគ្នាឋានៈធំក៏ត្រូវធ្វើដូចឋានៈតូចដែរគឺញីរំគឺគាត់ព្យាយាមឲ្យធ្វើល្អអស់អស់ពីចិត្តផងដែរអញ្ចឹងបានជាអតិជនដែលគាត់អញ្ជើញមកក្នុងជំនុំធេរាអញ្ចឹងគាត់ចឹងណាក៏គាត់បានមកញឹកញាប់គាត់នឹកធេរាដែរនឹកស្រីស្ទើរទៀតតែមកនឹកស្រីអត់បានជួបយូរអីចាជាការពិតដោយសារតែនៅពេលដែលនាងខ្ញុំមកទទួលសេវាកម្មនៅទីនេះក៏នាងខ្ញុំជាប់ចិត្តដែរដោយសារតែនឹកស្រីគឺមានការទទួលរាក់ទាក់មកទោះបីជាមិនក្តោយក៏មកឆ្លៀតសួរវត្តីចេះវត្តីចុះនេះធ្វើអានេះស្អាតអីអីមើលអ៊ុំមុខឥឡូវមិនហើយអឺហើយនាងខ្ញុំចាប់អារម្មណ៍ឃើញថាមិនមែនតែនាងខ្ញុំទេគឺនឹកស្រីផ្ដល់ភាពកក់ក្ដៅក៏ដូចជាការរាប់អានព្រមដូចជាក្រុមគ្រួសារហ្នឹងគឺគ្រប់ភ្ញៀវទាំងអស់តែម្ដងអញ្ចឹងហើយទើបជាគេហៅថា
ឲ្យភ្ញៀវគាត់ចេញមកជាប់ចិត្តចាដូចតែលោកស្រីបានជំរាបជូនអញ្ចឹងទៅពេលមកតែជាប់ចិត្តអញ្ចឹងហើយលើក្រោយមកដល់ឃើញហៅដល់ក្រុមគ្រួសារអីមកទៀតណោះចាហើយមួយវិញទៀតអ្វីដែលជាការពេញចិត្តខ្លាំងមែនតើហ្នឹងគឺថាសម្រាប់បងប្អូនខ្លះគាត់មានបញ្ហាផ្សេងផ្សេងដែលគឺថាមានការអៀនខ្មាស់អញ្ចឹងគឺលោកស្រីបានផ្ដល់ក៏ដូចជាទុកជាអត្តកំបាំងជូនដល់ភ្ញៀវដែលអញ្ជើញមកទីនេះតែម្ដងចាអរគុណច្រើនបងតាពុតពាក្យហ្នឹងគាត់និយាយខ្ញុំភ្លេចនិយាយបងនិយាយចុះគឺមានថាបងចេះកូរ៉េពេលខ្លះអាចខ្វះចន្លោះបន្តិចបន្តិចដែរដោយសារពេលខ្លះបងអូនភ្លេចអញ្ចឹងក៏សូមទោសដល់ទស្សនិកជនដែលអាចបញ្ជូនព័ត៌មានជូនទាំងអស់ដែលលោកស្រីគាត់និយាយមកអញ្ចឹងពេលខ្លះបកប្រែអ៊ូពេលនឹកឃើញអ៊ូសូននេះភ្លេចពាក្យហ្នឹងភ្លេចចាក៏សូមទោសដល់ទស្សនិកជនផងដែរចាមិនអីទេអូនពេលខ្លះទៅបើអូនខ្វះចន្លោះបងបន្ថែមទៅបងខ្វះចន្លោះអូនបន្ថែមវិញទៅព្រោះអីបងក៏អត់ចេះកូរ៉េអូនចេះកូរ៉េអញ្ចឹងយើងអាចប្រាប់គ្នាទៅវិញទៅមកចាក្នុងនោះផងដែរសម្រាប់ប្រិមត្តទស្សនិកជនដែលមានចំណាប់អារម្មណ៍ចង់មកទទួលសេវាកម្មយ៉ាងល្អពីមជ្ឈមណ្ឌលថែរក្សាសម្ផស្សធីរៈអញ្ជើញមកតាមរយៈលេខចាស់ផ្ទះគឺ64ចាស់ផ្លូវ566សង្កាត់បឹងកក់2ខណ្ឌទូកករាជធានីភ្នំពេញនិងរយៈលេខទូរស័ព្ទ010គត់ចាស់855123800ចាស់088364001012 843355ក៏ដូចជាតាមរយៈ Facebook Page Korea Therapy Youtiso អរគុណដល់បងអូនស្រីផងដែរថ្ងៃនេះក្រុមកិត្តិយសចូលរួមនៅក្នុងកម្មវិធីរបស់យើងចាមានអារម្មណ៍យ៉ាងណាដែរក៏ដូចជាមានអ្វីជូនដល់ប្រិមត្តទស្សនិកជនក៏ដូចជាកម្មវិធីរបស់យើងទាំងមូលចាសូមអញ្ជើញចានិយាយទៅថ្ងៃនេះមកចូលរួមគឺមានអ្វីប្លែកមួយយ៉ាងទៀតគឺនិយាយទៅគឺពេលមនុស្សយើងមកដែរចាអញ្ចឹងខ្ញុំបានអ្វីពីលោកស្រីច្រើនថ្ងៃនេះបានច្រើនមែនតើហើយសង្ឃឹមថាបើសិនជាបងបងហើយទស្សនិកជននៅតាមព្រះឋានបើសិនជាមានបញ្ហាឬក៏កង្វល់ឬក៏សុខភាពឬក៏ស្បែកឬក៏អីអាចអញ្ជើញមកខាងថេរវយុធីបានដែលបងស្រីគាត់បានប្រាប់ទីតាំងហើយហើយអញ្ចឹងបើមានកង្វល់អីអាចអញ្ជើញមកទីនេះផ្ទាល់ហើយក៏សូមអរគុណខាងស្ថានីយ៍ទូទាត់បាយ័នជាមួយនឹងលោកស្រីម្ដងទៀតដែលអញ្ជើញនាងខ្ញុំមកសង្ឃឹមថាឱកាសក្រោយបានជួបគ្នាទៀតចាសង្ឃឹមថាឱកាសក្រោយជួបបងស្រីម្ដងទៀតហើយខ្ញុំបានប្រអវ័យថៃសម្រាប់ការច្រើនហើយតែពិបាកបាក់ពេជ្រនៅផ្ទះធ្វើគឺហូបមិននេះហ្មងហើយអូនពេលអូនឯងគិតថាហត់នឿយឬក៏ត្រូវហាថ្ងៃឬក៏គិតថាអូយមួយរយៈហ្នឹងខ្ជិលក្នុងការថែរក្សាសុខភាពមកទីណាមកអូនដឹងមកហ្នឹងហើយដូចបងស្រីមកគឺកេងហើយបើកភ្នែកមកស្អាតយកមកផ្ទះវិញតែម្ដងនឹងចាអរគុណដល់បងអូនស្រីផងដែរក៏ដូចជាអរគុណដល់លោកស្រីក៏ដូចជាបងអូនស្រីដែលតែងតែផ្ដល់កិត្តិយសចូលរួមនៅក្នុងកម្មវិធីនិងផ្ដល់ជូននូវអ្វីដែលជាគន្លឹះល្អល្អក្នុងការថែរក្សាសម្រស់ជូនដល់ប្រិមត្តទស្សនិកជនដែលតែងតែគាំទ្រជាមួយនឹងកម្មវិធីរបស់យើងសម្រាប់ពេលនេះពីកម្មវិធីទាំងមូលសូមអរគុណសូមគោរពលា